cho sao cầm nát anh tập đi sao cầm nát sao cái đó nó sẽ đi chọc នេះគឺជាទស្សនវិជ្ជានៅខាងក្រោយតំបន់អង្គរតូចនេះជាលើកទី1ដែលបានមកហើយស្រស់ស្អាតមែនតើហ្មងនៅទេសភាពចាហើយក៏ដូចជានារីដែលឈរអមទឹកហ្នឹងគឺថាបាន background យងហើយ background យើងគឺស្អាតមែនតើហ្មងគេហៅថាជាលើកទី1របស់យើងវាប្លែកភ្នែកគឺអត់ដែលបានដើរពីខាងក្រោយហ្នឹងទៅវិញទេភាគច្រើនពេលដែលមកដល់គឺយើងដើរតែពីមុខមកឯងហើយដើរពីមុខមកហើយបាក់ដើរបានត្រឹមពាក់កណ្ដាលទៀតតែឥឡូវគឺបានប្អូនស្រីទាំងពីរនេះគាត់នាំមកលេងខាងក្រោយចាដើរពីក្រោយទៅវិញហ្នឹងហើយដើរពីក្រោយទៅវិញយើងមិនចាំដើរពីមុខណាអញ្ចឹងប៉ុន្តែប្រាប់ផ្លូវខុសទៀតចាប៉ុន្តែទេសភាពនៅខាងក្រោយគឺស្អាតអត់ចាំខាងមុខទេអញ្ចឹងនិយាយថាបរិវេណនៅជុំវិញអង្គរគឺស្អាតហ្មងណាហើយសំខាន់អ្នកប្រាប់ផ្លូវនេះខុសទៀតមិនដូនចានេះអារម្មណ៍មិនដែរពេញមួយថ្ងៃហ្នឹងអារម្មណ៍សុខសប្បាយខ្លាំងហ្នឹងណាហ្នឹងហើយចាំមើលតិចទៀតបងមានសំណួរសួរអនឡាញចាខ្លះឥឡូវយើងទៅរកកន្លែងអង្គុយគួរសមដើម្បីសំណេះសំណាលជាមួយនឹងបងប្អូនទាំងពីរទាំងអស់គ្នាចាពីរឿងចានៅឃើញរឿងមួយកាលនោះខ្ញុំជូនជាដើរលេងម្នាក់ដែរមិនជូនតែដុកគាត់ឲ្យគាត់ឲ្យជូនទៅប្រាសាទអញ្ចឹងចាហើយដល់មិនថៃមិនភ្ញៀវហ្នឹងគាត់ហប់នេះមិនបងចាអង្គុយនឹកឃើញគាត់ឲ្យខ្ញុំជូនទៅចៅសាយចាខ្ញុំដឹកគាត់ទៅដាក់បពួនខ្ញុំអត់ស្គាល់ហើយគេអត់ស្គាល់អីគេមិនទៀតខ្ញុំអត់ស្គាល់ហើយដល់ហ្នឹងអត់ស្គាល់ទេជូនគេដើមទៅតែជូនណាគាត់អត់ស្គាល់គាត់ពឹងខ្ញុំអត់ស្គាល់ខ្ញុំគាត់ទៅអញ្ចឹងចាអូបានបាល់ចេះមានទឹកចិត្តគេអត់ស្គាល់ឲ្យជូនគេទៅតែជូនគេទៅមិនទៅបើយើងអត់ស្គាល់ចាមើលប្រាប់បងជូនគាត់ទៅដាក់បាពួនហើយប្រាប់គាត់ទៅចៅសាយទៅចាឥឡូវជប់បងសុំបោកក្រោយតិចគាត់ពឹងអូនឲ្យជូនគាត់ទៅចៅសាយចាប៉ុន្តែអូនឯងមានទឹកចិត្តក៏ជូនគាត់ទៅចាក៏ប៉ុន្តែជូនគាត់ទៅហ្នឹងមិនមែនជូនគាត់ទៅចៅសាយទេចាគឺជូនគាត់ទៅទម្លាក់នៅបាពួនហេតុអីអត់ស្គាល់ហើយចាំបងណៃអត់ស្គាល់ចឹងអូវាត្រូវអីចឹងអូចឹងតើបានណៃនិយាយថាពេលដែលនាំបងឯងដើរនឹកឃើញដល់ការនាំភ្ញៀវដើរចឹងបានន័យថាអូនឯងមកព្រឹកហ្នឹងដែរគាត់តែបងសួរផ្លូវហ្នឹងគឺអូនឯងអត់ស្គាល់ផ្លូវដូចគ្នាស្គាល់ហើយមើលដល់ហើយទៅមិនទៀតទៅហើយដល់ចឹងភ្ញៀវភ័យមិនចឹងភ្ញៀវខ្ញុំជូនទៅដាក់ហើយគាត់ទេរកកូនគាត់ហើយដល់ចឹងមិនចឹងកូនគាត់ថាម៉ាក់ស្មានណាចូលមកចូលម៉ាក់នៅមុខអីតើចំណាគាត់ឯងខ្ញុំនៅមុខដែរមិនឃើញម៉ាក់ឯងពេលនេះហើយអូនមានចៅសាយពីរអុយវាអូនចៅសាយអត់ពីរមែនអូនអត់តែមួយឯងជួយកុំឃើញកូនអ៊ីកាមេរ៉ាយកចិត្តកាមេរ៉ាយកមកកាត់ចិត្តល្អសោយខ្ញុំមិនមែនទេខ្ញុំបើពេលនេះខ្ញុំឃើញគាត់និយាយមួយកូនគាត់ហើយខ្ញុំអត់ស្គាល់ខ្ញុំភ័យតែជិះម៉ូតូចេញទៅហើយវាចេញទៅក៏ខ្ញុំបើតែតិចអ៊ីរត់អូនឈប់មិនអ៊ីខ្ញុំបោកវិញចាវាអូនអើយមានអានេះអត់មានចៅសាយទៅកូនអើយទៅខ្ញុំថាមិនអ៊ីថាបើចៅសាយកូនអ៊ីនៅនេះហើយទៅពេលនេះក៏ខ្ញុំថាអូហេតុជាមានទេចុះទៅខ្ញុំដឹកហើយខ្ញុំដឹកអ៊ីខ្ញុំអុយអ៊ីឡើងម៉ូតូក៏អ៊ីឡើងអរគុណនឹងអូនដែលបានជូនអ៊ីមកវិញខ្មែរស្រឡាញ់ខ្មែរអរគុណពេកចិត្តណាស់នេះខ្ញុំដឹកគាត់ទៅទៀតខ្ញុំចេញម៉ូតូខ្ញុំដឹកគាត់ទៅទៀតខ្ញុំសួរពូលមកថាពូឯណាថាតែចៅសាយអាកូនផ្ទះមួយពូប្រាប់ទៅខ្ញុំដឹកគាត់ទៅដល់កូនគាត់ទៅខ្ញុំមកវិញហើយមកវិញស្គាល់ផ្លូវនេះគឺខូចធូរអត់ស្គាល់ច្បាស់ដែរខាច់ពេកប៉ុន្តែចង់និយាយថាខ្ញុំទៅសារគាត់គាត់គូវាទៅមិនជុំគាត់ទៅចុះអូនឯងអត់ស្គាល់ចុះឥឡូវបងសួរមួយឲ្យគេអូនឯងអ្នកនៅសៀមរាបចាអូនឯងនៅសៀមរាបតាំងពីអាយុម៉េចតាំងពីកើតតាំងពីទូចមកចុះហេតុអីបានជាអត់ស្គាល់អត់សូវបានដើរទេចាហើយធ្វើការនៅតែមួយកន្លែងនឹងគោតូចស្ទើរតែគោតូចអូអញ្ចឹងបងប្អូនអត់ច្រឡំទេគាត់ដោយសារតែគាត់នឹងគាត់ធ្វើការតែមួយក
ចឹងណាប៉ុន្តែអ្វីដែលបងចាប់អារម្មណ៍នឹងពាក្យសម្ដីរបស់មីងណាតាមពិតគាត់ថៃមែនទេគាត់ថៃក៏តែស្នាងហើយអូនឯងអត់ទូអ៊ីចូលហ្នឹងហើយបងចាប់អារម្មណ៍នឹងពាក្យសម្ដីមកសំណាងហើយដែលអូនឯងអរគុណហើយដែលអូនឯងអត់ទុកអ៊ីចោលខ្មែរដូចគ្នាតែខ្មែរស្រឡាញ់ខ្មែរអរគុណនឹងយូរណាអត់ឈប់សោះបាននេះទៅគាត់ភ័យដល់ទៅទុកខុសសាបាននេះទៅគាត់ភ័យខ្លាំងណាបងវិញបងភ័យដូចគាត់ដែរមកតាមស្ដាប់មើលទៅគាត់ភ័យដល់យើងទៅគ្រឹះប្រាសាទចៅសាយមាន2តែដល់វាអូនចៅសាយមាន2វិញកូនអត់ទេមានតែមួយទេប៉ុន្តែចង់និយាយចេះខ្ញុំទៅសារចិត្តមីងតែគាត់ចង់និយាយថាបើយើងស្ដាប់ទៅគាត់តម្រាំទៅគាត់ចេញនឹងពាក្យសម្ដីដែលសួរថាចៅសាយមាន2មិនដឹងជាគាត់ខំមកសង្កត់ចិត្តតាំងពីម៉ានគីឡូមកឲ្យទេប្តីគាត់កូនកើតទៅអស់ហើយនៅតែកើតឯងតែអត់ទាន់រួចគេទៅខ្ញុំដឹកទៅដាក់ខុសភាសាទៅទៀតអូចាំគាត់ភ័យនេះណាតែអានេះគាត់ស្គាល់ចឹងគាត់ឯងភ័យខ្ញុំភ័យដែរខ្ញុំថាឌុបខុសកលែងខ្ញុំភ័យកាត់រោគគ្នាឃើញអត់អីអូនយ៉ាងហើយណាគាត់ឯងមានទឹកចិត្តដែរគាត់ឯងមានទឹកចិត្តប៉ុន្តែដោយឡែកសម្រាប់បងណាថាគាត់ចង់ចាស់ឲ្យដេកបានជាសម្រាប់បងជូនបងមកនេះវាទៅជាបងជូនណែឯងវិញខ្ញុំចេះស្គាល់ចេះខ្ញុំអត់សមស្គាល់អត់អីទេក៏ប៉ុន្តែតែគាត់ទៅការមកកន្លែងបងប្អូនអញ្ចឹងហើយបានគាត់អត់ស្គាល់ប៉ុន្តែគាត់មានទឹកចិត្តខ្លាំងណាស់សម្រាប់ខ្ញុំគឺខ្ញុំស្រឡាញ់បងប្អូនមួយដែលគាត់រស់នៅរៀបនេះបែបបងនិយាយប៉ិតត្រង់មិនថាក្មេងមិនថាចាស់គឺពួកគាត់ស្មោះត្រង់មានការស្មោះត្រង់ខ្លាំងណាស់ហើយសម្ដីសម្ដៅបងគាត់និយាយមកកាន់យើងមិនថាគាត់លក់ដូរអីក៏ពេកក៏អីទៅជួយទេសូម្បីតែកូនក្មេងទៅជួយក៏ដោយពេលដែលគាត់ទិញយើងហើយពេលដែលគាត់ទិញយើងហើយពេលដែលគាត់លក់មកឲ្យយើងហើយមិនថារបស់នឹងថ្លៃឬមួយក៏ថោកទេគឺគាត់ពេលដែលយើងហុចលុយទៅឲ្យគាត់គឺគាត់មានការស្ពះមកយើងហើយខ្ញុំពិតជាស្រឡាញ់សៀមរាបខ្លាំងហ្មងអញ្ចឹងហើយបានថាខ្ញុំមកសៀមរាបគឺអត់ធុញទេមកម្ដងណាក៏ខ្ញុំសប្បាយចិត្តដែរហើយអ្វីដែលសប្បាយចិត្តគឺបានជួបបងអូនទាំងពីរចាពួកគាត់ចិត្តល្អហ្នឹងហើយអរគុណច្រើនអញ្ចឹងคลิปนึงមានតែប៉ុណ្្នឹងឯងអរគុណជំរាបលាបាយបាយ